ជំរាបសួរពុកម៉ែបងប្អូនដែលតែងតែតាមដាននៅ Channel YouTube IT Zone ក៏ដូចជា Facebook Page របស់ IT Zone ទាំងអស់គ្នាថ្ងៃនេះយើងមកបន្តមេរៀនរបស់យើងទៀតទៅនឹង Express របស់យើងថ្ងៃនេះខ្ញុំនឹងបន្តតាក់ទងទៅនឹង Session ហើយនឹង Validation Node Express របស់យើងអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅបន្តទាំងអស់គ្នាទី1យើងត្រូវយល់ថាមូលហេតុអីបានយើងត្រូវយល់ដឹងអំពី Session អញ្ចឹង Session មានន័យថាយើងប្រើដើម្បី store session ID ឬក៏ store key អីចឹងណាពេលដែលយើង submit form ណាមួយឬក៏នៅពេលដែលយើង log in ចូល session អញ្ចឹងយើងត្រូវ store ជា session ID នៅលើ client ហើយយើង store session ហ្នឹងយើង store session ហ្នឹងនៅលើ DB ដើម្បី validate គ្នាថា client ណាដែលធ្វើការ request ទៅកាន់ server ហើយទៅដល់ DB ជាដំបូងយើងត្រូវ install ទី1 package របស់ session យើងចូល node package management មកយើង search express session មកវាមាន package វា express session ចឹងនេះឥឡូវគេស្រាមមកចឹង express session ហ្នឹងចឹងយើង install copy វាមកយកមកផាសអូខេ copy បានហើយចឹងយើងមកផាសក្នុងនេះមកចឹងតែយើង install យើងដាក់ dash 2 ដងចឹងហើយដាក់ save ចឹងទៅចឹងវាទាញ package ហ្នឹងមកមានន័យថា dependency នេះអូខេចឹងវាមកនេះ expressបានចុចហើយមួយទៀតយើងនឹងធ្វើជាមួយនឹង form validation ដែរអញ្ចឹងខ្ញុំធ្វើ form មួយដើម្បី store session ដើម្បីខ្ញុំចុច submit ទៅខ្ញុំ store session form ហើយខ្ញុំ validate ទៅលើ form ហ្នឹងអញ្ចឹងយើងត្រូវមាន package មួយទៀតទាក់ទងទៅនឹង express validator នេះ express validator ហ្នឹងចុចលើវាមកនេះអញ្ចឹងចំពោះ package នីមួយៗដែលនៅលើ node package management នេះ website ហ្នឹងវាមាន document មានអីវាយើងអាចចូលទៅមើលបានណានេះ document គេប្រាប់របៀបប្រើប្រាប់អីអញ្ចឹងខ្ញុំ copy នេះហ៎អូខេ copy បានហើយខ្ញុំមក save ផាសលើ console របស់ខ្ញុំហើយខ្ញុំដាក់2ដងហើយខ្ញុំ saveវាអូខេចាំវា template ទៅអញ្ចឹងរាល់ការទាញ package ម្ដងគឺយើងត្រូវការ internet ផងដែរអញ្ចឹងខ្ញុំបាន package មក dependency ផល package ខ្ញុំមក2អញ្ចឹងបន្តទៀតយើងត្រូវធ្វើអីយើងត្រូវមក import នេះ import នេះខ្ញុំ import រួចហើយយើង import session យើងមកដើម្បីមកប្រើបន្ទាប់ពី import ហើយយើងត្រូវនេះ use វាយើងប្រើ app use session script make save initialize file resave ដាក់ file អញ្ចឹងទៅអាហ្នឹងមានន័យថាខ្ញុំ store នៅលើ memory ផល client ចំពោះ step និយាយទៅខ្ញុំអត់ recommend ឲ្យប្រើទេព្រោះអីចំពោះតែយើង build ជា application ដើម្បី deploy ទៅ production យើងត្រូវ store session ID ទាំងអស់នេះយើង store ដូចជា session cookie អីគឺយើងត្រូវ store នៅក្នុង DB ទាំងអស់ចំណែក client យើង store ដែរគឺ store នៅលើ memory store តែ session ID ឬក៏ key ID ដែរដើម្បី validate គ្នា validate ថារវាង client ហើយនិង server ហ្នឹងតើ client មួយណាអ្នក request ទៅកាន់ server ហើយយើង note history នឹងទុកអញ្ចឹងវាជា security មួយផុស app របស់យើងដែរអញ្ចឹងខ្ញុំអានេះខ្ញុំ import រួចហើយអញ្ចឹងខ្ញុំមកកាន់ index របស់ខ្ញុំអញ្ចឹងខ្ញុំមាន index ផល routing របស់ខ្ញុំអញ្ចឹងខ្ញុំមាន title ខ្ញុំដាក់ឈ្មោះ validate អញ្ចឹងទៅហើយខ្ញុំបង្កើតជា JSON array object array មួយដែលមាន parameter success អញ្ចឹងទៅហើយខ្ញុំដាក់ parameter success ហើយខ្ញុំដាក់តម្លៃឲ្យវាគឺ request session គឺ session ដែលខ្ញុំ import មកមិញហ្នឹងឯង session value វា success អញ្ចឹងទៅហើយខ្ញុំមាន error មួយទៀតដូចគ្នាអញ្ចឹង request session .error ហើយខ្ញុំ assign មួយទៀត request session error response session ហើយហ្នឹង request ឬ response session error ស្មើ null ចឹងទៅអូខេហើយបន្តមកទៀតខ្ញុំមកប៉ោះ data router.get router.post submit data ខ្ញុំដាក់ path submit ចឹងទៅហើយខ្ញុំចង់ validate វាអញ្ចឹងកន្លែងនេះខ្ញុំមាន request on next ដូចគ្នា parameter វាអូខេអញ្ចឹងខ្ញុំចង់ validate វាអញ្ចឹងខ្ញុំត្រូវទី1ខ្ញុំត្រូវ import validate form របស់ខ្ញុំខ្ញុំមាន form មួយនៅក្នុង layout index ខ្ញុំអញ្ចឹង form នេះខ្ញុំអត់បានបង្ហាញពីការរបៀបសរសេរទាំងអស់គ្នាទេគឺ form HTML ធម្មតាទេខ្ញុំមាន input email input password input confirm password ហើយមានប៊ូតុង sign in អញ្ចឹងទៅ sign up អញ្ចឹងទៅអញ្ចឹងខ្ញុំចង់ចុច submit នឹងហើយខ្ញុំមក validate វា validate តម្លៃវាដោយប្រើ package អញ្ចឹងខ្ញុំត្រូវ import body wire express
validator នេះគឺជា function មួយរបស់ express validator ដែលអាចឲ្យយើងធ្វើការ validate អញ្ចឹងខ្ញុំកាត់ array មួយនៅកន្លែងហ្នឹងទៅ body ខ្ញុំហើយខ្ញុំ body នេះខ្ញុំឆែកលើអីទីមួយខ្ញុំឆែកលើ email ដែលបោះមកអញ្ចឹង email របស់មកបើវាជាអីគេ email អញ្ចឹងវាមាន package វាស្រាប់ៗនេះ is email អញ្ចឹងមកហើយយើងចង់ customize message វាថាម៉េចសួរថាហេតុអ្វីបានខ្ញុំដឹងថាខ្ញុំត្រូវប្រើ function ហ្នឹងពួកអីនៅក្នុង document នេះអ្នកទាំងអស់គ្នាអាចទៅមើលក្នុង document នេះបាននេះ document for express validator នេះអញ្ចឹងវាមាន whole body validation វាមាន routing validation អញ្ចឹងណាយើងអាចហៅមកប្រើបាននេះ email is empty នេះឬក៏យើងអាច customer message error customize message error យើងនៅប្រើនេះ write message នេះwith message sorry មាន write message with message អញ្ចឹងមកអញ្ចឹងទៅពេលខុសអញ្ចឹង with message ដាក់ខ្ញុំដាក់ invalid email អញ្ចឹងទៅតមកទៀតខ្ញុំដាក់អីគេទៀតតមកទៀតខ្ញុំឆែកទៅលើអីគេទៀត body ដែរ password ខ្ញុំ password ដែលយើង submit form នេះមក password ខ្ញុំដាក់អីគេបើសិនបើវានេះយើងមើលក្នុង document នេះ document គេមានស្រាប់ៗអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចំណាយពេលមើល validate expression នឹងតិចៗទៅយើងអាចយល់ហើយយើងអាចយកមកប្រើបានណាអញ្ចឹងនេះយើងដាក់អញ្ចឹងទៅនេះ island នេះបើសិនជា land វាតិចជាង6អញ្ចឹងយើងរាយជាមួយ message អីទៀតទៅ copy នេះមកលឿនបើស៊ីពេល invalid password អញ្ចឹងទៅហើយយើងដាក់ should be 6 character អញ្ចឹងទៅ car អញ្ចឹង character ស្អីមិនបងអញ្ចឹងបន្តមកទៀតយើងធ្វើអីទៀតនៅក្នុង request នេះអញ្ចឹងយើងត្រូវទីមួយយើងប្រើនេះនៅក្នុងហ្នឹងគេប្រាប់យើងបើសិនជាយើងវាមាន option ដែលយើងប្រើច្រើននេះមាន enp is not អីអញ្ចឹងណាអញ្ចឹងយើងមើលនេះ root running validation នេះអញ្ចឹងយើងមើលបើសិនជាយើងលក្ខណៈជា password អញ្ចឹងយើងចង់ confirm វាជាមួយ confirm password ហើយយើង set មកមកយើងប្រើ synchronize នេះជាមួយ function របស់យើងហើយយើង avam វិញ avam អីគេ avam មើលខាងហ្នឹងមកនេះ avam កន្លែងនេះ avam នេះ if នេះផាមកលឿនអូខេលើត្រូវនេះ avam body request body អញ្ចឹងបើ request body យើង password នេះ avam body នេះត្រូវជាមួយនឹង confirm password នេះដេចខ្ញុំនេះ confirm password របស់ខ្ញុំអញ្ចឹងយើងឲ្យវាធ្វើអី password not match នេះយើងរាយមក password not match ហើយយើង run អញ្ចឹងទៅហើយយើងបានប៉ុណ្្នឹងហើយយើងធ្វើអីទៀតគឺយើងមក check result post validation rule យើងប្រកាស variable មួយទៅ constant error អញ្ចឹងណាអញ្ចឹងយើងមក check អីថាម៉េច error ហ្នឹងវាមាននេះ validate result នេះមានន័យថាយើង check request អញ្ចឹង validate result ហ្នឹង function មកពីណា function របស់ express validation យើងដូចគ្នាហ្នឹងយើង import មួយទៀតមកហើយយើងដាក់ request នេះគឺ validate ទៅលើ request អញ្ចឹង ប្រសិនបើខ្ញុំ save មក if error is empty ទៅអញ្ចឹងខ្ញុំឲ្យវាធ្វើអីសិនជាវាទៅអញ្ចឹងខ្ញុំឲ្យ request ខ្ញុំ .session .success មក true true l បើសិនជាអត់ success ឲ្យអីគេ request .session .error មក error .array ខ្ញុំបោះ array ទៅបើសិនជាហើយបន្តមកទៀត request session .success ខ្ញុំ success ស្មើ fail អូខេហើយបន្តមកទៀតខ្ញុំ respond អីទៅខ្ញុំ respond ខ្ញុំ redirect ទៅ path index ដោយបោះអីគេខ្លះបោះ session error បើសិនជា validate យើងអីតាមហ្នឹងទៅអូខេអញ្ចឹងខ្ញុំ save ហើយខ្ញុំទៅធ្វើនៅលើ index របស់ខ្ញុំអញ្ចឹងបើសិនបើខ្ញុំទៅ save នៅ index ខ្ញុំដាក់លក្ខខណ្ឌ if បើសិនបើ success អញ្ចឹងខ្ញុំឲ្យធ្វើអីអញ្ចឹងខ្ញុំបិទ if ខ្ញុំអញ្ចឹងខ្ញុំឲ្យ show message success ទៅ selection មួយអញ្ចឹងខ្លះនេះ CSS ខ្ញុំដាក់ខ្លួនឯងតិចទៅ CSS អញ្ចឹងយើងអាច customize ខ្លួនឯងបានអញ្ចឹងណាខ្ញុំដាក់ថា stateful ចុះបើ l អញ្ចឹងមកផ្ទុយពីហ្នឹងអញ្ចឹង l ផ្ទុយពីហ្នឹងខ្ញុំបង្ហាញ form ដែរហើយបន្តមកទៀតខ្ញុំបង្ហាញ message error ខ្ញុំ is error and if ខ្ញុំវិញហើយខ្ញុំ es ខ្ញុំ loop វាខ្ញុំ loop message error ខ្ញុំពួកអី message ខ្ញុំបោះមកមិញគឺបោះជា array អញ្ចឹងខ្ញុំដាក់ error តមកទៀតខ្ញុំ loop វាចេញមកខ្ញុំដាក់ក្នុង ul ចា ul ហើយ li អញ្ចឹងទៅអូខេហើយខ្ញុំ point ទៅកាន់ message របស់ខ្ញុំ this
dot msg mgs ចឹងទៅ អូខេ save save បានហើយអញ្ចឹង style ខ្ញុំក៏ខ្ញុំសេទុកដែរនេះនៅក្នុងនេះ public style អ្នកទាំងអស់គ្នាចង់សេដាក់ style មិនស្អាតទៅខ្សែចិត្តអ្នកទាំងអស់គ្នា style form របស់ខ្ញុំ save អញ្ចឹងខ្ញុំ run app របស់ខ្ញុំអាអញ្ចឹងខ្ញុំ app ខ្ញុំប្រើ report នេះ okay if does not match ខុសលើនេះអញ្ចឹង error is success if ហើយថា if make does not match each does not match មិន if ទេអូត្រង់ជ្រូកមួយ okay replace នេះ form ខ្ញុំអញ្ចឹងខ្ញុំមក run នេះចុចមក error អីគេ request redirect is not a function response when request sorry response load submit okay ដា error dot array is empty request ចេញ error មកអញ្ចឹង error ទៅទេកន្លែងនេះ error is empty error dot array ចេញ save run ភាសាទៀត submit error សេត្រូវអត់ console dot log ចូលវាមើល dot array នេះត្រូវនេះមិនបានចេញហើយជាខ្ញុំទៅសេនេះខុស run ម្ដងទៀត refresh submit msg មួយ index ខ្ញុំដាក់អីគេ mgs អញ្ចឹងបានចេញ okay save run ម្ដងទៀត submit នេះ invalid password ចំ style មិនអត់ដែរអញ្ចឹងតែ selection section ដាក់ក្នុង section ផងដាក់ក្នុង session slash save okay ខ្ញុំ refresh មួយទៀត submit okay នេះ style ចេញមកអញ្ចឹងវាចេញ invalid ចេញ password អញ្ចឹងប្រហែលថាខ្ញុំដាក់ Gmail របស់ខ្ញុំអញ្ចឹងទៅ abc អញ្ចឹងណាដាក់ copy mail អញ្ចឹងណា word អញ្ចឹងណា password ដាក់អញ្ចឹងដែរ submit ទៅត្រូវ abc ខ្ញុំដាក់ mail ត្រូវហើយ password ខ្ញុំចេះដាក់អញ្ចឹងទៅ password not match អញ្ចឹងណាខ្ញុំដាក់ password ដូចគ្នាអញ្ចឹងណាហើយខ្ញុំ sign in ឃើញគឺ successful អញ្ចឹងវា store session ហ្នឹងនៅក្នុងនៅពេលដែលយើង submit form អញ្ចឹងនៅពេលដែលយើងចុច replace ឬក៏យើង backup អីគឺវាជាប់នៅហ្នឹងមានន័យថាវាជាប់ session នៅលើហ្នឹងហ្មងមានន័យថាខ្ញុំ store session នៅលើ memory បងណាអាហ្នឹងវាមិនមែនជានេះទេណាគ្រាន់តែយើង understanding មានន័យថាយើងព្យាយាមយល់ពី session នៅក្នុង node expression ជាក់ស្ដែងគឺយើងអត់ធ្វើអញ្ចឹងទេគឺយើងត្រូវ store session នៅលើ DB អត់ store នៅលើ client អញ្ចឹងទេអញ្ចឹងនៅក្នុងវីដេអូនេះមានតែប៉ុណ្្នឹងឯងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូពីដើមរហូតដល់ចប់បើសិនជាមានការខុសឆ្គងអីក៏សូមអធិស្ឋានជួបគ្នានៅក្នុងវីដេអូក្រោយ